បាន2005ដែរបងប្អូនអើយ បាន2000ដែរអរគុណច្រើនកូនអើយបានតា2000មានចាក់ធំផងខ្លាចតា2000ដែរ បាទដោយដែលពុកម៉ែបងប្អូនគ្នាបានឮសំឡេងសមាជិកដែលគាត់ទិញលេខរបស់យើងបាទម៉ោង1កន្លះម៉ោង4កន្លះម៉ោង10កន្លះគឺយើងអត់ទាន់ណាពុកម៉ែបងប្អូនគ្នាអញ្ចឹងពួកគាត់បានចូលហើយដូចខ្ញុំបញ្ជាក់អញ្ចឹងពុកម៉ែបងប្អូនគ្នាស្រាប់លេខលក់ពិសេសរបស់យើងគឺបាទត្រូវបង់សេវាមុនបានលេខយុទ្ធលេខណាហ្នឹងហើយហើយថ្ងៃស្អែកនេះគឺយើងមានបុកថ្ងៃអាទិត្យណាពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងអ្នកមើលវីដេអូនេះពេលច្រើនអាចមើលពេលព្រឹកបាទអញ្ចឹងវាចូលចំថ្ងៃអាទិត្យហើយអញ្ចឹងយើងយកថ្ងៃអាទិត្យណាពុកម៉ែបងប្អូនគ្នាគឺយើងយក4នាក់ណាស្រាប់លេខលក់របស់យើងគឺតាំងពីម៉ោង10កន្លះបាទអ្នកលេខម៉ោង10កន្លះលេខម៉ោង10កន្លះទៅបាទអ្នកលេខម៉ោង1កន្លះលេខម៉ោង1កន្លះទៅម៉ោង4កន្លះលេខម៉ោង4កន្លះទៅណាហ្នឹងហើយហើយយើងលេខមកក្រទៅបុកទៅមកប៉ុស្តិ៍ទេពុកម៉ែបងប្អូនគ្នាហើយស្រាប់ឥឡូវនេះពុកម៉ែបងប្អូនណាដែលចង់តាក់ទងអាចតាក់ទងមកបានមុនគេមកតាមរយៈលេខទូរស័ព្ទ0686232262ណាលេខទូរស័ព្ទហ្នឹងក៏ភ្ជាប់ជាមួយនឹង Telegram ដែរពុកម៉ែបងប្អូនណាដែលគាត់ចេះលេង Telegram add Telegram មកបាទមើលឃើញវីដេអូនេះនៅលើ Facebook add មក Facebook មកណាពុកម៉ែបងប្អូនគ្នាបើសិនអត់ចេះលេង Facebook Telegram អត់បញ្ហាអាច call តាមរយៈលេខទូរស័ព្ទក៏បានដែរណា0686232262ហ្នឹងហើយសម្រាប់សមាជិកដែលគាត់ធ្លាប់ទិញហើយណាពុកម៉ែបងប្អូនគ្នាក៏អាចមានសិទ្ធិទិញទៀតដែរហើយសមាជិកចាស់ក៏ដូចគ្នាដែរហើយខ្ញុំសូមអធ្យាស្រ័យពុកម៉ែបងប្អូនគ្នាខ្ញុំបានឆ្លើយតបបានលឿនលឿនអីចឹងណាដោយសារតែខ្ញុំជាប់រវល់ធ្វើការយ៉ាងទៀតខ្ញុំមានពេលសម្រាកតិចមែនតើបាទពេលយប់អីហ្នឹងណាបាទពេលយប់ហ្នឹងគឺខ្ញុំមានពេលសម្រាកតិចមែនតើចឹងអធ្យាស្រ័យផងហើយម៉ោង8ព្រឹក9ព្រឹកអីខ្ញុំនឹងឆ្លើយតបទៅទាំងអស់គ្នាឯពុកម៉ែបងប្អូនគ្នាណាហ្នឹងហើយហើយខ្ញុំសូមបញ្ជាក់ណាពុកម៉ែបងប្អូនស្រាប់លេខលក់របស់យើងបាទគឺយើងរើសតែ4នាក់ទេណាបើសិនជាពុកម៉ែបងប្អូនគ្នាបាទតាក់ទងមកបាទមុនគេគឺខ្ញុំទុកឲ្យបើសិនជាបាទតាក់ទងមកក្រោយគេគឺបើអស់គឺខ្ញុំប្រាប់តែអស់ណាពុកម៉ែបងប្អូនគ្នាតែមិនអីទេយើងនៅមានលេងប៉ុស្តិ៍ B ពួកអីដែរណាពុកម៉ែបងប្អូនគ្នាបាទហើយសម្រាប់អ្នកគាត់ចង់លេងពួកអាតាក់ទងមកមុនគេមកព្រោះអីសមាជិកចាស់ដែលគាត់បានចូលថ្ងៃហ្នឹងគឺបានកក់ខ្លះហើយណាហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនគ្នារស់រាល់បានតមុនគេមកហើយស្រាប់អ្នកដែលគាត់ម៉ោង10ព្រឹកមិញបាទជាស្រ័យផងដោយសារតែយើងអត់តណាពុកម៉ែបងប្អូនគ្នាអត់តបាទអញ្ចឹងហើយខ្ញុំក៏សូមអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលគាត់បានចូលហ្នឹងគាត់បានជួយជាសគុណមិនថាតិចក្តីច្រើនក្តីទេបាទខ្ញុំសូមអរគុណច្រើនមែនតើណាពុកម៉ែគ្នាសូមទៅជាតិទឹកចិត្តទាំងអស់ហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មកក្រោយក្រោយបាទអ្នកថ្មីអញ្ចឹងណាពុកម៉ែបងប្អូនគ្នាសូមមេត្តាធ្វើតាមលក្ខខណ្ឌរបស់យើងដែលយើងប្រាប់ទៅសូមឲ្យតែអ្នកចាស់ក៏ដោយណាពុកម៉ែបងប្អូនគ្នាដោយសារតែបានដូចជាពីម្សិលមិញពុកម៉ែបងប្អូនគ្នាបាទគឺអ្នកចាស់គឺគាត់លេងដែរតែគាត់ដាក់ច្រើនច្រើនមែនតើណាពុកម៉ែបងប្អូនគ្នាហើយខ្ញុំសូមអធ្យាស្រ័យផងដែលផ tag ឈ្មោះ tag អីចឹងណាប៉ុន្តែនឹងដឹងធ្វើមិនទេពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនគ្នាបាទជួបគ្នាថ្ងៃស្អែកតាមពេលវេលានៅម៉ោងដដែលបាទ។